នសភៅវាដូចជាយើងចូលទៅពិភពមួយផ្សេងទៀតអញ្ចឹងមុនពេលដែលយើងចូលដីយើងគួរបីគូតែអានសភៅឲ្យបាន5នាទីឬក៏10នាទីអីទៅដើម្បីអាចអនុញ្ញាតឲ្យខ្លួនយើងនៅជាមួយខ្លួនឯងព្រោះឯនៅពេលដែលយើងចាប់ផ្ដើមអានសភៅខួរក្បាលរបស់យើងនឹងផ្ដោតអារម្មណ៍ទៅលើតួអក្សរហើយវានឹងកាត់ផ្ដាច់ពីរឿងរ៉ាវដែលយើងកំពុងគិតនៅក្នុងខួរក្បាលនឹងចេញទាំងអស់នៅពេលនោះអារម្មណ៍របស់យើងនឹងមូលយើងនឹងអាចនៅជាមួយខ្លួនឯងបានហើយយើងនឹងលែងគិតច្រើនទៅហើយមុនពេលដែលយើងនឹងចូលដេកនឹងអញ្ចឹងបានថាការអានសភៅវាដូចជាយើងចូលទៅពិភពមួយផ្សេងទៀតអញ្ចឹងបើសិនជាខ្ញុំនិយាយអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាអស់សំណោចឬក៏គួរឲ្យចង់សោចប៉ុន្តែតាមអ្វីដែលខ្ញុំបទពិសោធន៍របស់ខ្ញុំជាអ្នកអានម្នាក់គឺវាពិតជាបែបហ្នឹងមែននៅពេលដែលខ្ញុំអានសភៅវាដូចជារុញខ្ញុំទៅកាន់ពិភពផ្សេងដែលគ្មានការចំណែនគ្មានការឆ្លៀននេះគ្មានការស្ដីបន្ទោសគឺមានតែការណែនាំការបង្ហាញផ្លូវការលើកទឹកចិត្ត